បាទសូមជម្រាបសួរពុកម៉ែបងប្អូននៅតាមបណ្ដាញសង្គម Facebook ទាំងអស់បាទនេះគឺជាការ live តលពី page របស់មជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជាហើយយើងបង្ហាញពីសកម្មភាពម៉ាសានៅមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជារបស់បងប្អូនជនពិការភ្នែកបាទហើយយើងសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយចូលរួមគាំទ្រយើងខ្ញុំពីព្រោះយើងខ្ញុំបង្កើតនេះគឺជាក្រុមដែលបង្កើតឡើងដើម្បីជួយខ្លួនឯងក៏ដូចជាចូលរួមចំណែកនៅក្នុងសង្គមផងដែរហើយនៅមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជានេះយើងមានម៉ាសាបាទដូចជាម៉ាសាខ្លួនអញ្ចឹងស្រួលទូទៅពីក្បាលដល់ចុងជើងហើយយើងមានម៉ាសាប្រេងយើងមានម៉ាសាបាតជើងដល់ឡាយផងដែរបាទអញ្ចឹងសូមពុកម៉ែបងប្អូនចូលរួមគាំទ្រដល់មជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជាបាទបាទបញ្ជាក់ផងដែរថាមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជាមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ស្ពឺនៅក្នុងក្រុងច្បារមុនទួលមុខ PM ខេត្តបាទនៅផ្លូវ106ចុះពីផ្លូវជាតិលេខ4ចម្ងាយ300ម៉ែត្រហើយក៏អាចទំនាក់ទំនងលេខទូរស័ព្ទផងដែរបាទយើងមាន3ប្រព័ន្ធ Smart 070 500697និងសែខាត077 500697ហើយនៅមួយខ្សែទៀតគឺប្រព័ន្ធបិទហ្វូន071 553ការ៉េ4បាទអញ្ចឹងសូមបងប្អូនទស្សនាសកម្មភាពផ្ទាល់របស់បងប្អូនជនពិការភ្នែកបាទសូមបញ្ជាក់ផងដែរថានៅមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជានេះយើងទើបនឹងបើកថ្មីដែរទេហើយយើងមិនទាន់ទទួលបានការគ្រប់គ្រងគួរឲ្យចាប់អារម្មណ៍នៅឡើយទេប៉ុន្តែបញ្ជាក់ថាសម្រាប់អ្នកម៉ាសានៅមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជានេះគឺពួកគាត់សិតតែមានជំនាញច្បាស់លាស់ដែរបើបានទទួលការបណ្ដុះបណ្ដាលតាមបែបជប៉ុននិងកូរ៉េនិងមានវិញ្ញាបនបត្រទទួលស្គាល់ពីអង្គការសមាគមនិងក្រសួងទេសចរផងដែរបាទអញ្ចឹងមិនមែនអត់មានជំនាញហើយមកធ្វើទេអញ្ចឹងគាត់តែគាត់មានជំនាញច្បាស់លាស់បានគាត់មកធ្វើបានហើយសួរថាតើការម៉ាសានេះមានប្រសិទ្ធភាពយ៉ាងណាខ្លះជាបាទឬខ្លះបាទអញ្ចឹងការម៉ាសារបស់យើងគឺអាចជួយជាបាទការថ្លោះក្រិចស្ពឹកស្រពន់បាទចុករយតាមសាច់ដុំនឿយហត់អស់កម្លាំងមានបញ្ហា stressបាទតាមតឹងក្នុងអារម្មណ៍គិតច្រើនគេងមិនលក់អញ្ចឹងមជ្ឈមណ្ឌលម៉ាសាដៃទេពកម្ពុជាសូមជួយបានបាទបងប្អូនមានបញ្ហាធ្លាក់ចង្កេះជាប់កជាប់ស្មាក្រិចដៃជើងបាទយើងអាចជួយបានហើយមានប្រសិទ្ធភាពខ្ពស់តែម្ដងបាទមិនចាំបាច់ប្រើថ្នាំទេចឹងការម៉ាសានេះមិនប្រើថ្នាំទេហើយលើកទឹកចិត្តបងប្អូនថានៅពេលដែលយើងម៉ាសានេះគឺវាជួយសម្រួលឲ្យសរសៃឈាមឲ្យឈាមយើងដើរស្រួលជួយរំលាយជាតិខ្លាញ់នៅតាមសរសៃឈាមបាទដែលមានប្រសិទ្ធភាពជំនួយក្នុងការនៅពេលដែលបងប្អូនអត់មានពេលហាត់ប្រាណអីអញ្ចឹងការម៉ាសានេះគឺវាជួយជំនួសការហាត់ប្រាណបានអញ្ចឹងមានប្រសិទ្ធភាពច្រើនមែនទែនហើយបើតាមការណែនាំរបស់វេជ្ជបណ្ឌិតតែម្ដងយ៉ាងហោចណាស់បងប្អូនដែលអត់មានបញ្ហាសោះហ្នឹងគឺអាចទទួលយកការម៉ាសាយ៉ាងហោចមួយសប្ដាហ៍ចំនួន90នាទីដែរដើម្បីជួយស្រួលដល់ប្រព័ន្ធសាច់ដុំប្រព័ន្ធឈាមនៅក្នុងសរីរាង្គរបស់យើងដើម្បីវាដំណើរការស្រួលយើងជៀសផុតពីបញ្ហានិងជំងឺផ្សេងផ្សេងអញ្ចឹងសម្រាប់អ្នកដែលអត់មានបញ្ហាអីសោះបាទអញ្ចឹងគាត់អាចម៉ាសាមួយសប្តាហ៍អាចមួយម៉ោងកន្លះអីចឹងទៅបាទហើយក៏បងប្អូនពុកម៉ែមួយចំនួនបាទដែលមានអារម្មណ៍ថាខ្លាចឈឺម៉ាសាទៅខ្លាចឈឺខ្លួនបាទមិនមានន័យអញ្ចឹងទេបាទដោយសារតែការម៉ាសានេះយើងប្រើដោយដៃអញ្ចឹងបើសិនជាបងប្អូនមានអារម្មណ៍ថាឈឺខ្លាំងពេកមិនអាចទ្រាំបានបងប្អូនគាត់តែប្រាប់អ្នកម៉ាសាទៅគាត់នឹងស្រួលទៅតាមបងប្អូនព្រោះយើងមិនអាចថាបខំបងប្អូនឈឺហើយទ្រាំមិនបានទេនៅតែបន្តធ្វើបែបហ្នឹងគឺអត់ទេ
ចឹងយើងប្រើដៃអញ្ចឹងយើងអាចចរចាគ្នាបានហើយអ្វីដែលសំខាន់នោះការចូលរួមគាំទ្ររបស់ពុកម៉ែបងប្អូនមិនត្រឹមតែទទួលបានសុខភាពល្អប៉ុណ្ណឹងទេថែមទាំងអាចចូលរួមចំណែកក្នុងការជួយដល់ជនពិការភ្នែកឲ្យមានឱកាសមានការងារធ្វើមានមុខរបរត្រឹមត្រូវអាចរស់នៅពឹងផ្អែកនិងចូលរួមនៅក្នុងសង្គមដូចអ្នកដែលមិនមានពិការភាពអញ្ចឹងដែរបាទហើយសម្រាប់ការម៉ាស្សាអ្វីដែលសំខាន់លើសពីការព្យាបាលដោយប្រើថ្នាំនោះគឺម៉ាស្សាមិនប៉ះពាល់ដល់សុខភាពដូចយើងប្រើថ្នាំទេគឺការប្រើប្រាស់ថ្នាំឧទាហរណ៍ថាប្រើប្រាស់ថ្នាំខ្លោះក្រិចអញ្ចឹងវាប៉ះពាល់ដល់កាពះដល់អីអញ្ចឹងទៅជួយយើងបានតែអាចបំបត្តិការជិះចាប់បានតែមួយគ្រាទេប៉ុន្តែប៉ះពាល់ដល់ផ្នែកផ្សេងផ្សេងទៀតតែការម៉ាស្សាគឺជួយបានហើយមិនប៉ះពាល់ទៀតបាទអញ្ចឹងចំណុចល្អរបស់ការម៉ាស្សាហើយគោលការណ៍ថាតែចូលវាមានសារៈសំខាន់ថាឲ្យឡាយមកបានកម្មល្អគឺអត់បានតែខ្លួនល្អទេគឺតែចាប់តាមមកតែមួយទៀតតែហាត់កីឡាអីក៏ចប់ក្នុងនេះយកហាត់កីឡាឈឺតាគៀសំខាន់ហាត់កីឡាខ្ញុំជួយទូកឡើងទៅភាសាពី3ដងទៅថាយើងទូអត់អត់យកអត់ធ្វើទូកទៀតហាត់កីឡាដូចជារួយដៃរួយជើងរួយស្អីមកសម្រួលបានសាច់ដុំនិយាយថាហាត់កីឡាលើកាទៀលើរួយចប់រួយសាច់ដុំអ្នកចង់ហាត់សាច់ដុំធំធំនៅបើសិនគាត់លើកាទៀអីចប់រួយក៏អត់ធ្វើសាច់បានមកសម្រួលយើងឈឺបាទស្រួលទៅកន្លែងខ្លាំងទៅកាទៅនឹងដៃនឹងស្រាលទៅធ្វើអត់ដល់ស្រាយហើយដៃបងកាបងដៃខ្លួនខ្លួនចូលមកដល់ស្រាយហ្នឹងនេះស្រាយរឹងហ្នឹងចូលទៅទុំទុំមកឯងត្រូវគាត់គាត់ជាសបោតែ